បងវិចសម្រាប់វាចោលទៅ មានរឿងអីទៅអ្នកស្រីហើយដល់ពេលបានសម្លាប់ពួកខ្ញុំចោលអញ្ចឹង យើងខំអាណិតពួកឯងគិតថាពួកឯងជាក្មេងកំព្រាប៉ុន្តែពួកឯងហិតទឹកសម្លឹងកាក់ហ៊ានលួចស៊ីប្តីរបស់យើង ខ្ញុំទុំបានម្ដងទេអ្នកស្រីមួយមួយនេះច្រើនជាងខ្ញុំទៀតមក នាងឯងស៊ីច្រើនជាងយើងទៀត កុំនិយាយច្រើនពួកឯងខុសទាំងពីរវិចឆាប់សម្លាប់វាចោលទៅ ដឹងស្លាប់មិនទេមុខស្អាតស្អាតចឹងនេះស្ដាយហ่ะ ដាច់ចិត្តម៉ែបង បានអូនហើយបើបងមកអូនចោលដាច់ចិត្តស្លាប់មនុស្សស្អាតដូចអូនមែន បងក៏មិនដាច់ចិត្តស្លាប់ស្រីស្អាតទាំងពីរដូចជាអូនឯងដែរធ្វើម៉េចបើប្រពន្ធបងឲ្យស្លាប់ មកកាចាហោហាច្រើនណាឲ្យស្លាប់ទៅលឿនណាបើមិនចឹងទៅស្លាប់តាកាចាយដែរលើអត់មិនបានណាមកអញ្ចឹងស៊ីចូលដែរអីបើថាស្អាតដូចអូនណាមិនថា ចឹងបងស្លាប់ចោលក៏បានដែរ ក្លិនណាងាប់សិនណាអា អូនពួកវាងាប់អី មិនឲ្យវាងាប់មិនបងសូម្បីតែអូនក៏ចង់ស្លាប់ដែរនេះ តោះយើងទៅផ្ទះចឹងឡៃខ្មោចពួកវាឡើង គំនុំមួយនេះត្រូវតែសងសឹក អូឯងអើយតាពាំងល្អខ្លាំងនោះហើយកាប់យកទៅធ្វើស្លការីតាពាំងស៊ី គ្រីអីទេបងអូនឲ្យឃ្លានឆាប់ឆាយដល់ធ្វើគ្រីតាពាំងឆាប់ឆាយហ្មងទៅ កាប់មកតា អូយតាពាំងនេះល្អដល់ហើយបងបើបានហូបហ្នឹងនឹងឆ្ងាញ់ហ្មងណាអូយហើយបើឯងកែអូនអីអូនកំពុងបេះតាពាំងនេះ អូនឯងគេបងតែ អូនមានកែមួយថ្ងៃណាលេខសើច្រើនណាស់កាចាស់តិចខ្មោចទៅ មានខ្មោចណាឯង បងកន្លែងហ្នឹងឯងឡៃដាំម្សៅដែលយើងស្លាប់ខ្មោចពីរនាក់ហ្នឹងហ៎ ឯងខ្មោច ត្រូវហើយយើងជាខ្មោចដែលឯងស្លាប់1នាទីមុននេះ ហាអញតែស្លាប់1នាទីមុននេះសោះហើយកន្លងអញលឿនម្ល៉េះ ហេអញចុះទៅក្រោមវិញអញចុកជើងអញចុះទៅឡងក្រោមវិញ គំនុំយើងត្រូវតែសងសឹកបងវិតក៏ត្រូវទៅជាមួយយើងដែរ អើយកទៅអាប្តីហេងសយហ្នឹងយើងលេងត្រូវការហើយ មើលអូនឯងនិយាយចឹងបងស្រឡាញ់អូនឯងឈឺលេបណាទៅពីអូនឯងសន្យាឲ្យបងមានទុករួមទុកមានសុករត់ចោល ហើយមិនចង់អញនឹងងាប់ជាមួយទាំងពីរអី ហេកូនញ៉ៃញ៉ៃអញមកឡងអញពងហៀវបាយផង ហេមិញអញឮថាមកជីកតាពាំងធ្វើចាប់ឆាយស៊ីហ៎ឥឡូវអញឃ្លានហើយនេះអញស៊ីដែរមក ហើយខ្មោចអញក៏លហេមិនហាមហ៎គ្រាន់តែបាយអត់មានស៊ីដែរ មិនខ្មោចអាចទេបាយក៏គ្មានស៊ីដែរ មិនបាច់ញ៉ៃញ៉ៃច្រើនគំនុំកំប្រុសមន្ទីកំតោះហូបពេលដែរយើងនឹងស្លាប់ឯងដោយអាវុធពិឃាតដូចតែគ្នា យើងមិនចង់ឲ្យឯងស្លាប់យើងនៅពិធីបែបនេះទេ ពើពួកនេះឯងស្លាប់យើងបែបម៉េចយើងនឹងស្លាប់ពួកនេះឯងបែបនោះហើយអ่ะពួកវាស្លាប់ហើយឥឡូវយើងប្រញាប់រត់ទៅយ៉ាត់ពលិតអញចាប់ឲ្យលឿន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  តាលុ អូយហរអូហរអញឆ្ងល់ដល់មីមីមីអីអាយយើងងាប់អីខ្លាចជាខ្មោចហើយយើងនៅខ្លាចប៉ូលីសចាប់ទៀត អើយើងឆ្ងល់មែនតាយើងអត់ត្រូវខ្លាចប៉ូលីសទេយើងត្រូវខ្លាចអាចារ្យមិនត្រូវយល់ទេ មើលស្អីហ្នឹង អញខ្មោចអញមកសងសឹកហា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  ហុយលឿនមែនហាអញមួយនាទីបានអញចេញលងហុយពួកនេះមិនទាន់បានមួយនាទីហងវាចេញលងបាត់ហើយ អញឆ្ងល់ដល់ឡាទៅឡើងមកឲ្យសងសឹកសងសឹកមកណាកាលណាចាប់រឿងណា ហើយរឿងចាប់ធំហ្នឹងអញខំឡង អាចាប់ក៏ចាប់ហីចឹង ឈប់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  ម្សៅលើមុខ KT7 ឯកទេសព្យាបាលមុខមុនមុខជាំឡើងសៃក្រហមប្រើបានបុរសនិងនារី មានប្រសិទ្ធភាពតាំងពីប្រើថ្ងៃដំបូងអាចរកទិញបានក្នុង page កូតា7ថ្ងៃ online shop KT7 ចង់ទិញនៅក្នុង page ក៏ដាច់ធីមក៏បានដែរសំបីតែខ្ញុំក៏ប្រើដែរល្អខ្លាំងណាស់។